យមនាងឯងដឹងឃ្លានអីទេនេះរាល់ថ្ងៃឡាយមើលអាលៀបអើយដាក់កាហ្វេពិសេសមកអាយើងដាក់ក្តៅមកណាកាហ្វេទឹកក្តៅហ្នឹងហើយទឹកក្តៅមកហើយមីងសាយឯងអ៊ំទឹកក្រូចមកទឹកក្រូចហើយណែអ្នកខ្លះគេទូថាយាយណាងយាយអឿនយាយយាយណាងអើយណែយាយយ້ອຍចាអ្នកខ្លះគេថាណែមិនយីប៉ិននិយាយច្រឡំរហូតចង់និយាយប្រាប់អញ្ចឹងអ្នកគេថាមកកាហ្វេខ្មៅអីអើហើយអ្នកលក់ថាអូធ្លាប់មានកាហ្វេពណ៌ប៉ារ៉ាដែរអូយព្រលឹមឡើងគេមិនដាក់តុកកាហ្វេមុនត្មងណាវិញ្ញាណថ្ងៃណាទាំងពិព្រឹកទេសួរគេមានទិញមលូមលក់ដាក់នេះអត់មលូមកយប់ឲ្យហូបស្លាស្លាទៅទេទិញមលូយកមកមានភាសាអីមីងចាំហៅមើលមលូមកតបកហ្នឹងចាំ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 ប្រាប់របៀបធ្វើម្ហូបម៉ាក់ថ្មីមួយណែកូនខ្ញុំវាទៅរៀនចេះមកហូបម៉ាក់ម៉ូតថ្មីយើងអត់ដែរធ្វើឯងអាចស្អីទៅផាក់លើផ្អកអូអត់ប្រឡងផាក់លើផ្អកទៅផាក់លើថ្មីទៅផាក់លើផ្អកបើថានេះទៅយើងនេះទៅយើងយកឲ្យឆ្ងាញ់វិញទៅស្អីគេយើងពីសាប្រហុកអីយើងទៅផ្លែកយីផ្លែកយីពីសាផ្លែកយីផ្លែកតែវាមិនដែរមានអេគេលោចង់ផ្លែកអីអរគុណគាត់ខ្ញុំហីមិនទៅឯណឹងបានអីស្លស្លុកឲ្យកូនឲ្យចៅអីនេះអើយបេះច្រឡំបេះស្លឹកបាក់ទឹកមានលេងដាក់នំចាស់ហ្នឹងអើជើញភាសានំលេងលេងហ្នឹងមីងហ្នឹងហើយអើនំហ្នឹងអានេះគេហាហាសម្រន់អាលៀបអាលៀបឲ្យឆុងឲ្យខ្ញុំឆុងឲ្យខ្ញុំមួយទៀតយកទៅផ្ទះហ្នឹងហើយដាក់កាហ្វេចាស់តិចប៉ុន្តែអត់យកត្រៃប្រឡោះហ្នឹងណាអេអេកាហ្វេណាមានស្រេចដោមើលកាទៀវអីច្រឡំយូរយូរទៅតែជាកាហ្វេដាក់ស្រេចបណ្ដោះច្រឡំអូអាជម្រាបសួរបងជើងជម្រាបសួរបងមកឲ្យយើងសួរសាកាហ្វេខ្លួនមិនដែរអូយមួយថ្ងៃកាត់មួយថ្ងៃកោមកជើងអីឲ្យពូមួយអើយមនុស្សយើងតែចាស់ហើយវារបស់គេគេចេះទៀម្ដងមួយមុខម្ដងមួយមុខហ្នឹងហើយអាការោគវាតាមថែរសារហូតមិនថាចឹងអីអ្នកណាងចាខ្ញុំមាននេះក៏វាទ្រោមណាស់ដែរហើយលោកបងអើយវាចំណាស់ចំណាស់ដែរអស់ហើយណែមីនាងអាមាននំមានណែកអីផងចានំពងវាពូមកសាក់មកអូយក្តៅក្តៅហ្មងទំធ្វើឆ្អិននេះចឹងគឺលួសពមុខចឹងហើយផ្ទះមកចឹងចែចង់មានណាក៏ប្រសាមកហ្នឹងចាចង់ជំរាបសួរណែអ្នកណាងអ្នកយ៉យអ្នកអឿនម៉េចលោកបងហើយនឹងណែចាប់ជើងឯងមានប្រាប់ណែដល់បងប្អូនយើងនៅគឺថាបានទៅមើលរិញជីបោះឆ្នោតអីធំទៅមានឈ្មោះអីពិតប្រកបហើយម៉េចគង់ទៅចែកគ្នាមួយយាយណាងមួយយាយយ៉យនេះថាយើងនៅទៅគិតជីឈ្មោះត្រូវហើយពួកជិតបោះឆ្នោតហើយនឹងថាគិតថាហូបក៏ខ្វៃហើយនាំគ្នាដើរទៅត្មងចែកហើយចុះណែអ្នកអឿនពិនិត្យឈ្មោះហើយចាចាបណ្ឌិតហើយខ្ញុំបានកតុយស្លាប់ហើយយើងដឹងហើយថាយើងរស់ឡើងវិញកំណើតទី2000យើងគឺថ្ងៃ7មករាមិនតែអញ្ចឹងគឺទេវតាលោកជំនះប្រោះអាយុជីវិតយើងឲ្យរស់ឡើងវិញអញ្ចឹងយើងកុំភ្លេចពិនិត្យបញ្ជីបោះឆ្នោតត្រឹមត្រូវហើយណែបាទហើយគូសឲ្យចំលេខរៀងទី4ដែលមានសញ្ញារូបទេវតាបាច់កាហើយយាយពូមីងថ្ងៃបោះឆ្នោតនឹងខ្ញុំបិទមួយថ្ងៃបានលក់អីខ្ញុំបិទហើយនេះពូនេះភាសាសរាំងហេនេះហោពើអត់មានទឹកនោមផ្អែមមានឆ្លាអីហ្នឹងចាទំចេញសរាំងហេសរាំងហេពូសរាំងហេសរាំងហេសរាំងហេអាហ្នឹងតែត្រូវមកសរាំងហ្នឹងហេហ្មងហេហ្មងអូពូគេសក់ហ្នឹងអូជ្រាបសួរអើកូនខ្ញុំមកណាហើយមកពីណាក្រើនអើយមកពីសួនសត្វអើអុយលេងសិនណាមកអរគុណចាមកមកអុយលេងអើអុយចិត្តចាប់ជាមានស្អីដាច់គួសមដែរអូសានុំគួស្វេងសុខសบายដែរអាទឹកក្រឹមសុខសบายតាហ្នឹងហើយមិនចង់ញ៉ាំទឹកអីបាទសរាំងហេដែរយកសរាំងហេយកអីយកកាហ្វេយកកាហ្វេកាហ្វេពិសេសហេអាលៀបអើយណែនេះអាទឹកក្តៅឲ្យឆុងកាហ្វេហ្នឹងឯងទៅមើលផងតិចភ្លេចបិទទឹកក្តៅអាលៀបណែគេខ្ញុំបិទហើយណែឥឡូវនេះខ្ញុំអត់ទាន់ញ៉ាំទេណែណែណែខ្លួនឯងញ៉ាំទឹកខ្មួយឲ្យខ្ញុំអីអាណែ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 ស្យូណែញ៉ាំមកលោកនេះមើលទៅចំណងមើលបិទទឹកផងអាលៀបអើហូបហូបលេងហូបលេងទៅមើលញ៉ាំទឹកខ្មួយអឲ្យខ្ញុំអីអាញ៉ាំទៅញ៉ាំមកញ៉ាំអើញ៉ាំប៉ិនខ្ញុំនេះអាគេនេះកន្លែងឆុងកាហ្វេណែបិទទឹកក្តៅហ្នឹងទៅអាលៀបអូយចាលៀបយ៉ាងអូលកូនតែមីហីហូបទៅដូចលវៀនតែឃើញមកហ្នឹងហើយទៅណាមកណាដែរលាក់ខ្លួនមករយៈ
ចេះសួរពេកហេកពស់នឹងធ្លាក់ទៅឯណាទៀតទៅធ្លាក់ទៅណាទៀតខ្ញុំលាក់ខ្លួនលាក់ខ្លួនណាចេញទៅណាទេចេះយើងចង់អៀនអៀនខ្លួនឯងហ្នឹងហើយកាប់ខ្លួនដល់កោមួយចាយកទៅឲ្យពីណាគេទៅណាបាទហូបហ្នឹងហ៎ឲ្យនេះហ្នឹងខាងកម្មជនកម្មជនមិនកម្មជនខាងក្មួយឯងនោះឈ្មោះអីគេចឹងណាភូមិសពយន់ណាគេកម្មកម្មឲ្យសួរបួលបញ្ជាក់ទៅកម្មសានៅកម្មណៅឈ្មោះហ្នឹងហ៎អាប់ទៀតនៅជិនវត្តឡើងហើយយូបានមេមកម្ដងមកយាមតែមានកបាត់កចំណាំកបាត់កដល់ជួយអូថ្ងៃមុនខ្ញុំហ្នឹងដល់រហូតថ្ងៃមុនខ្ញុំជួបថាហេលបងសាណាហើយទៅណាឃើញកបាត់កអីអាវធំអីទៅហ្នឹងទៅអូហ្វីសមួយផ្លែតដល់ខ្ញុំស្មាតអូហ្វីសគេណាអូហ្វីសគេនៅលបងវត្តអីអូនិយាយពីប្រពន្ធដូចលើកពី2005ប្រពន្ធស្រាប់មកហើយមកឲ្យគ្នាចង់ប៉ែក3000 4500ធ្វើអីទៅចាំចាំចាំខ្ញុំចាំខ្ញុំចេញចុះឲ្យចាប់ជៀនចេញឲ្យចេញហ្នឹងនឹងនិយាយត្រូវត្រូវហើយប្រពន្ធបាទអាកំពុំនឹងការស្រួលបួននេះយកទាំងទឹកទឹកនេះផងយ៉ាងនេះញ៉ៅគាត់ចាគាត់ចាអីយកទឹកពូគាត់ចេញមើលឲ្យឯងទុកមួយនោះមកអាចកោឯងយកទៅទុកអស់ដល់អត់គាត់ពូមកអត់អូយអ្នកមកទៅមកខុសរបៀបដែរនោះឡើងពេញមាត់ប្រពន្ធណានាងក្រោតមកគ្នាខំរោស៊ីហ្នឹងហើយមកលក់បន្លែកពេចកពុកនៅទូលសឹងអាយ៉ាក់ក្បាលអស់ហើយខ្ញុំឯងពូនសានម៉ៅខ្ញុំមិនសើអណិតអណិតអណិតភរិយាសានម៉ៅដែលគ្នាខំមកភរិយាមិនដឹងស្អីទេលោកប្អូនជានេះពូនតែតាមពេកភរិយាចង់ខ្ញុំចង់សួរពូចេះថាមុនថ្ងៃបោះឆ្នោតមួយថ្ងៃគេឲ្យខ្ញុំលក់មីយ៉ាលក់អីអត់ណាពូចេះយើងត្រៀមលក្ខណៈទៅបោះឧទាហរណ៍ថាយើងថ្ងៃបោះមួយថ្ងៃ28 28បើអញ្ចឹងថ្ងៃ27ហ្នឹងគឺយើងណែអត់លក់គ្រឿងសង្វារឲ្យបងប្អូនទេណាឲ្យគាត់ត្រៀមលក្ខណៈដើម្បីចូលរួមក្នុងនាមជាកាតព្វកិច្ចរបស់ប្រជាពលរដ្ឋម្នាក់ម្នាក់ដែលត្រូវទទួលខុសត្រូវវាសនាប្រទេសជាតិចាអូខ្ញុំភ្លេចការបោះឆ្នោតឃុំប្រឹក្សាឃុំសង្កាត់ហ្នឹងហើយគេគាត់ឲ្យលក់ដែរមុនបោះឆ្នោតមួយថ្ងៃហ្នឹងខ្ញុំភ្លេចបាត់យើងតែដល់ពេលបោះឆ្នោតរួចដឹងលទ្ធផលឈ្នះអូយវាយ៉ាខ្ញុំលក់ដាច់ណាពូអើយហ្នឹងហើយ50កេះ60កេះអស់អស់អាលីងក៏ទិញជប់លៀងណាអូសាទរជប់លៀងសុបាយណាប៉ុន្តែយ៉ាងណាក៏ដោយទោះបីយើងញ៉ាំលកហៅគ្រឿងស្រវឹងហ្នឹងក៏យើងប្រយ័ត្នកុំឲ្យបើកបោហើយញ៉ាំផ្ទះភូមិឃុំយើងទៅកុំឲ្យបើកបោចេះអ្នកណាងចាខ្ញុំវាពិបាកនឹងនិយាយណាព្រោះខ្ញុំដូចថាឲ្យវាជាក្រុមប្រឹក្សាណែភូមិឃុំមិនថាអញ្ចឹងហីចាឥឡូវនេះបើយើងគិតពីសមានចិត្តក្នុងនាមគេហៅប្រជាពលរដ្ឋដូចគ្នាដូចជានាងក្រោតអញ្ចឹងយកយើងនៅអាការទឹកអើកមើលគ្នាតិចទៅហ្នឹងហើយមានអីជួយទៅតាមរែងកម្លាំងចិត្តក្នុងនាមអ្នកភូមិផងរបងជាមួយអើយឥឡូវចេះទៅគេដូចថាទោះបីគេមាននិន្នាការនយោបាយខាងណាក៏ខាងនោះតែប្រជាពលរដ្ឋក្នុងភូមិយើងចេះតែជួយគ្នាទៅគុណគ្រូគ្នាទៅមិនអឿនទេមិនទៅអើធៀបផ្លែចេះទៅទៅឥឡូវចេះអឿនទេអញ្ចឹងចាណែគិតឥឡូវហ្នឹងយើងរកអីតិចតួចទៅសួរក្រដាចង់ទៅផ្ទះខ្ញុំមកតោះហើយចាំមានស្អីតាមសមានចិត្តណាចាខ្ញុំចង់ទៅដែរខ្ញុំបិទតោវិញខ្ញុំសុំទៅមើលគាត់ហោះជួយគ្នាទៅអើទៅបានទៅជុំគ្នាចឹងក៏ល្អដែរហ្នឹងហើយទៅទៅហើយគេលោកមានតែលោកអីតែតួចផ្លែឈើផ្លែព្រៃអីណាហ្នឹងហើយយកទៅផ្ញើគ្នាអាណិតគ្នាប្តីអត់គិតគូប្រពន្ធសោះហ្នឹងហើយឲ្យប្រពន្ធគ្នារកស៊ីម្នាក់ឯងជាងបានតែស្រីអញ្ចឹងប្តីតែប្តីមិនគិតគូអញ្ចឹងហើយប្តីមិនដឹងទីណាមកឲ្យនេះមួយថ្ងៃមួយថ្ងៃគឺត្រុកត្រុកលបងទៅនុយអើអីខ្លះហ្នឹងហើយទៅវត្តកោអាចារ្យខ្ញុំទៅហើយលបងទៅរកអីតិចតួចផ្ញើយ៉ាងណាទៅដែរហើយណាទៅរកមើលកັບចេកັບអីតិចយកទៅផ្ញើគាត់ហ្នឹងហើយទីខ្ញុំទៅតាមក្រោយមិញជួយគ្នាតានឹងធ្វើមិនស្មានលោកបងខ្ញុំទៅមុនហ្នឹងណាជើញខ្ញុំក៏ទៅដែរអាលៀបអើយទៅមិនឲ្យទៅដោះគូឆៅខ្ញុំពីយួរមកអាមានគិតលុយណាបាទគូទៅនេះគិតទាំងຕົកណាខាងហ្នឹងផងអីផងចាណែយើងវាមានគេហៅថាលក្ខណៈជួយគ្នាទៅវិញទៅមកណាមិញណាចាតែពូអស់ម៉ាក់មួយស្គាល់ពូយូរហើយហ្នឹងទាំងអស់មើលអស់តែ 18,000 ឯងពូអា 18,000 ណែយក 20,000 ហ្មងមិនបាច់អាប់ទេចាចាំគិតថ្ងៃក្រោយទៀតក៏បានដែរហើយថ្ងៃនោះណាណែប្រាប់បងប្អូនយើងទៅដែលជាណែដូចថាក្នុងនាមគណៈបកប្រជាជនយើងណាចាបោះឆ្នោតគោះចំអូចំហើយលេខទី4ចាបោះលោកមិនគុំដល់ឯងប្រាប់គ្នាផងកែលោគ្នាខ្លាក៏មិនយល់យើងបង្ហាញយើងប្រាប់ពីរបៀបគោះផងចាចាចឹងបោះមកចាចាចេញទៅមុនខ្ញុំហ្នឹងតិចតិ
កន្តែតាមក្រោយអាលៀបនៅតែឯងហ៎ចាណែអត់ទេតោះទៅយើងទៅជួយនៅតែឯងនឹងប្រងមិនម៉េចហេអត់ឃើញពុកម្ដាយមកជួយបងប្អូនមកជួយអញ្ចឹងជួយរៀបចំគ្នាបន្តិចទៅអាណែជួយរើជួយជួយរៀបចំឲ្យបានទឹកក្មួយហើយបានម៉ៅថ្ងៃក្រោយទីប៉ះលោកខ្ញុំអញ្ចឹងដែរទៅតែលុយគាត់ឲ្យមកហើយមិនហ៊ានឆែកមើលអបតាឲ្យមកមេឲ្យមកប៉ុណ្្នឹងគាត់អរគុណដល់មេដែរដែលបានគិតគូរដល់កូនចៅវាបញ្ហាខ្ញុំមេក្រូផងបាយផងទឹកផងសាំងផងអត់មានទូទាត់ឲ្យបន្តិចនឹងថ្ងៃណាថ្ងៃណីទេឲ្យរួចខ្លួនពីរឿងអញ្ចឹងអញ្ចឹងប៉ុណ្ណាអោះក៏អរគុណម្យ៉ាងដែរដែលបានជួយឧបត្ថម្ភឲ្យសានម៉ៅប៉ុណ្ណឹងគ្រាបានប៉ុណ្ណឹងអោមិនស្ទើរទេពុំដឹងជាប្រមាណខ្ញុំវាមិនហ៊ានបើថាខ្ញុំហ៊ានទៅហាក់បីដូចនិយាយឯងនឹងខ្លាំងធំឡើងពីមេឃចុះមកពីណាបាទឲ្យមកពីណាឲ្យអោបស្អីទៅណាដល់គូយកទៅណានំយកទៅណាទឹកពៅអញសួរយកទៅណាយកឲ្យសានម៉ៅហ្នឹងត្រូវគ្នាហ្មងអញទៅស្នើលុយពីមេណាណាលុយពីមេថាម៉េចមេថាម៉េចគាត់ឲ្យប៉ុន្តែឲ្យទៅសម្ញាជាមួយនឹងបេឡាឥឡូវអញទៅយកពីបេឡាមកបានហ្នឹងមិនដឹងជាបានប្រមាណក៏ជួយអរគុណមេទៅអើយបាទជួយឧបត្ថម្ភចឹងនោះអឺទៅមេក៏ជួយតិចច្រើនតិចច្រើនឲ្យទៅជួយខ្លាំងមកក៏មកខ្លាចមិនជួយសោះនោះខាងនោះអានេះតស៊ូនឹងឃើញអាខ្លៅរត់បាត់ជើងសោព្រាតហើយនៅសោះអានេះរត់អត់កើតនឹងឈឺតែឯងនៅសោះយើង2អ្នក3អ្នកហ្នឹងហើយនឹងហើយយល់យើងយំវាអស់កម្លាំងចិត្តតស៊ូទៀតណាអារឿងហ្នឹងវាយើងវាហួរនិយាយតែធ្វើម៉េចតស៊ូតិចតិចជ្រុលអើយជ្រុលក្បាលកំពើអើយយើងចេញមានក្បាលគេបាទឥឡូវអញចេះអញស្ដាប់លហៀងលហៀងគេគិតគូបងប្អូនគេអស់ហើយគិតគូតាំងពីកូនគេអា3 10ឆ្នាំអា2 10ឆ្នាំមិនដល់មកគិតដល់អាក្នុងពោះទៀតឥឡូវអើគេដាក់កូនចៅគេពង្រាយតាមក្រសួងអស់ហើយហើយចុះយើងអញ្ចឹងយើងនៅដងការទៀតយើងនៅយំមើលឬអីនេះអញពិបាកគិតណាស់ឥឡូវអញក៏ទៅមុខទៅមុខហួយអាទៅក្រោយក៏ទៅវាមនុស្សចាំសានមកជាសិនយើងមកអីយើង3នាក់យើងគិតដាក់នេះទៅហ៎បងចូលទៅណាបាក់ជាជូនហ្មងយើងចូលទៅកន្លែងដែរទៅគេទៅកន្លែងណាគ្រោះស្រួលយើងទៅនឹងយើងនៅពិបាកទេកុំអាមកលឺពេកហើយតែដឹងដល់មេធំរឿងយើងទៀតណាយើងកុំឲ្យជាប្រាប់គាត់ទៅគាត់អញលងខ្លួនហើយអស់ដីសេផងអស់ដីផ្ទះផងឥឡូវអាប្លង់ផ្ទះអញនេះក្នុងធនាគារទៀតតែគិតមិនអាអស់វាមិនអីទេសំខាន់អាចូលទៀតវាមិនកើតទៀតនេះណាអាត្រង់ហ្នឹងហើយអញពុំខ្វល់នេះលើកមុនក៏ទៅចូលទៀតឆ្កែវាបានអីវាព្រោះឥឡូវវាលេងព្រោះហើយនោះវាចំចំហ្នឹងហ្នឹងដូចគ្នាហ្នឹងតើឥឡូវតោះទៅជួបវាអាចស្អីខ្លះដល់គោយឲ្យវានំសុំបែអាលុយថ្លៃទិញអាស្បៀងអាហារប៉ុណ្ណឹងហ្នឹងអត់ចង់មានគ្រប់ហ្នឹងប៉ុន្តែនេះគាត់គ្រាន់តែឃើញតែស្រោមសបត់ប៉ុណ្ណឹងឲ្យវាអាចជាបានហើយមកមកមកក៏បានឆែករបស់វាតោះជួបវាចាជួយជួយឲ្យផុតចឹងណា